សួស្តីអ្នកទាំងអស់គ្នាខ្ញុំជួនច័ន្ទធីតានិងខ្ញុំជេស៊ីយុននេះគឺជាវីដេអូគ្លីបទី8ដែលជាវីដេអូគ្លីបចុងក្រោយដែលយើងពិភាក្សាគ្នាអំពីសិភលមាញ់សេតយើងមកនិយាយគ្នាអំពីគ្រូបង្រៀនដែលគិតទៅលើ គេគិតថាសិស្សដែលឆ្លាតពីកំណើតប្រកបជារៀនមិនពូកែជាងសិស្សទូទៅដូច្នេះគេហ្វូខសទៅលើសិស្សដែលឆ្លាតតែប៉ុណ្ណោះចំពោះសិស្សដែលគេយល់ថាមិនឆ្លាតនោះគេនឹងបោះបង់ចោលគេគិតថាគេមិនគួរចំណាយពេលវេលាឥតប្រយោជន៍ជាមួយនឹងពួកគេទេព្រោះពួកគេមិនអាចចាប់បានអ្វីដែលគាត់បង្រៀននោះទេវានឹងធ្វើឲ្យគេខាតពេលឥតប្រយោជន៍គេមិនទទួលខុសត្រូវចំពោះសិក្សានោះទេចំពោះសិស្សដែលខ្សោយគេគិតថាពន្យល់យ៉ាងណាក៏មិនយល់ដែរបង្
ជាពិសេសសិស្សដែលខ្សោយគឺគាត់នឹងលើកទឹកចិត្តបន្ថែមគេគិតថាការខិតខំប្រឹងប្រែងគឺជាស្ពានដែលឈានទៅរកភាពជោគជ័យគេយល់ថាសិស្សដែលខ្សោយនោះមិនមែនមិនឆ្លាតនោះទេតែប្រហែលជាដោយសារការបង្រៀនរបស់គេនៅខ្វះចំណុចណាមួយដែលធ្វើឲ្យពួកគេចាប់មិនទាន់ដូច្នេះគេនឹងព្យាយាមរកគន្លឹះមួយនោះដែលអាចជួយសិក្សារបស់គេបានគេនឹងព្យាយាមធ្វើយ៉ាងណាមិនឲ្យសិស្សខ្សោយគិតថាខ្លួនឯងជាមនុស្សល្ងង់នោះទេហើយក៏ជាវាង
ដែលគេមើលឃើញនៅចំណុចខ្លាំងរបស់គេសាងចំណុចចិត្តលើខ្លួនឯងខិតខំប្រឹងប្រែងដើម្បីពូកែដូចអ្នកដទៃយើងត្រូវដឹងថាមនុស្សកើតមកគ្មានខួរក្បាលតែមួយដូចគ្នាគ្មាននរណាធំជាងនរណានោះទេប៉ុន្តែជីវភាពគ្រួសារឬការទម្លាប់រស់នៅប្រចាំថ្ងៃអាចធ្វើឲ្យខួរក្បាលរបស់អ្នកផ្លាស់ប្ដូរបានផ្លាស់ប្ដូរដែលខ្ញុំចង់និយាយនេះគឺការដោះខាត់ភាពឆ្លាតវៃរបស់យើងឲ្យកាន់តែធំព្រោះថាខួរក្បាលរបស់យើងកាន់តែប្រើគ
ាចោលនោះវាអាចនឹងមានបញ្ហាត្រង់ណាមួយប្រៀបដូចជាកាំបិតដែលយើងប្រើអញ្ចឹងប្រសិនបើយើងសម្លៀងវារាល់ថ្ងៃវាប្រកបជាមុតស្រួចមិនខានតែប្រសិនបើយើងទុកវាចោលវានឹងច្រេះចាប់បាននិយាយអំពីឪពុកម្ដាយឬអាណាព្យាបាលវិញឪពុកម្ដាយដែលល្អបំផុតគឺបង្រៀនកូនឲ្យចេះគិត grow mindset ដល់របៀបណាទៅគឺការនិយាយប្រាប់គេដោយត្រង់ត្រង់មិនកុហកឬក្បត់ពាក្យសន្យាជាមួយកូនកូនឡើយនៅពេលដែលគេធ្វើការងារបានល្អត្រូវសរសើរនិងលើកទឹកចិត្តអំពីការខិតខំរបស់គេជាជាងសរសើរអំពីភាពឆ្លាតវៃរបស់គេហើយប្រសិនបើគេធ្វើខុសគឺត្រូវបញ្យល់ប្រាប់ហេតុផលថាគេកំពុងតែធ្វើរឿងមួយដែលមិនត្រឹមត្រូវជៀសវាងការស្ដីបន្ទោសតាមតែចិត្តមួយទៀតនោះគឺការប្រាប់អំពើហិង្សាប្រសិនបើពេលដែលក្មេងធ្វើខុសយើងប្រាប់អំពើហិង្សាដោយកាយវិការឬដោយពាក្យសម្ដីនោះវានឹងធ្វើឲ្យមានសម្ពាធជាខ្លាំងចំពោះក្មេងនោះថ្ងៃក្រោយគេនឹងលែងហ៊ានធ្វើអ្វីទាំងអស់ដោយសារគេខ្លាចខុសគេខ្លាចថានឹងមានអ្នកដាក់ទណ្ឌកម្មលើគេដូច្នេះគេមិនហ៊ានបង្ចេញសមត្ថភាពរបស់គេអស់ពីពោះនោះទេឆ្ងល់ក៏មិនហ៊ានសួរចង់និយាយអ្វីដែលខ្លួនចង់ប្រាប់ក៏មិនហ៊ាននេះវាជារឿងមួយដែលធ្វើឲ្យគេខ្វះភាពក្លាហានហើយភាពក្លាហាននេះហើយគឺដោះចេញពីជំនឿចិត្តរបស់គេប្រសិនបើគេខ្វះជំនឿចិត្តនោះគេនឹងខ្លាចទៅជាក្មេងម្នាក់ដល់កំសាកអាចនិយាយបានថាជាក្មេងខ្លាចគេក្មេងៗឆាប់ចាប់បានលំផុតនឹងការទូន្មានល្អល្អជាពិសេសគឺការសន្យាជាមួយពួកគេដូច្នេះប្រសិនបើអ្នកសន្យាជាមួយគេរឿងអ្វីមួយសូមធ្វើវាឲ្យបានប្រសិនបើអ្នកធ្វើមិនបាននោះទេវានឹងធ្វើឲ្យគេខកចិត្តហើយគេនឹងលែងមានទំនុកចិត្តចំពោះអ្នកឬក៏អាចជាមួយមនុស្សដទៃទៀតហើយចុងក្រោយនោះគេនឹងចេះកុហកដូចអ្នកអញ្ចឹងដូចជាការនិយាយថាញ៉ាំចុងពៅចេះហែលទឹកខ្ញុំក៏ជាក្មេងម្នាក់ដែលត្រូវបានគេកុហកដែរការស្ដីបន្ទោសការកុហកគឺជាវប្បធម៌មួយដែលយើងមិនគួរប្រើជាមួយនឹងក្មេងៗនោះទេអ្វីដែលយើងគួរតែធ្វើជាមួយពួកគេនោះគឺការនិយាយហេតុផលចាត់ទុកពួកគេដូចជាមនុស្សធំអញ្ចឹងវប្បធម៌បែបនោះនោះហើយដែលធ្វើឲ្យមនុស្សមួយចំនួននោះគិតថានៅពេលដែលខ្លួនឯងធំឡើងទោះអាយុ30 40 50ឆ្នាំក៏ដោយក៏នៅតែដូចកូនក្មេងអញ្ចឹងជាពិសេសគឺកូនពៅមួយចំនួនតែប៉ុណ្ណោះគេពឹងផ្អែកទៅលើឪពុកម្ដាយជាធំទោះបីជាគេធំហើយក៏ដោយក៏គេនៅតែដូចជាកូនក្មេងម្នាក់អញ្ចឹងដោយសារតែគេទទួលបានវប្បធម៌ដែលឪពុកម្ដាយរបស់គេបានចេះអន្តពលទៅលើគេចាត់ទុកថាគេដូចជាក្មេងនោះគេក៏គិតថាខ្លួនគេជាក្មេងដែរតែប្រសិនបើអ្នកចាត់ទុកក្មេងម្នាក់ជាមនុស្សធំនោះគេក៏គិតថាគេគឺជាមនុស្សធំម្នាក់ដែរគេអាចគិតវិភាគពិចារណាដូចយើងអញ្ចឹងហើយរដដែលល្អជាងនេះទៅទៀតនោះប្រសិនបើអ្នកតែងសិភើមួយក្បាលដែលតាក់ទងជាមួយនឹងការអប់រំទៅលើកុមារនោះវាប្រហែលជាជួយអ្នកបានច្រើនអ្វីដែលនាងខ្ញុំចង់មកហៅនៅក្នុងថ្ងៃនេះគឺការបណ្ដុះរបស់យើងទៅលើក្មេងប្រសិនបើយើងដាំអ្វីវានឹងទៅជាផ្លែនោះយើងដាំភាពស្មោះត្រង់វានឹងចេញជាផ្លែស្មោះត្រង់យើងដាំភាពល្អវានឹងចេញជាផ្លែល្អមិនខុសទេទំពាំងល្អឫស្សីរឹងមាំសង្ឃឹមថាអ្វីដែលនេះខ្ញុំបានចែករំលែកអំពី Fix Mindset និង Grow Mindset តាំងពីដើមមកអ្នកទាំងអស់គ្នានឹងអាចចាំបានចាំហើយក៏ត្រូវយល់ផងដែរនៅពេលនេះអ្នកខ្ញុំចង់និយាយថា Super Mindset ដែលពួកយើងលើកយកមកនិយាយជាច្រើនភាគនេះត្រូវបានបញ្ចប់ជាស្ថាពរប្រសិនបើចង់ដឹងរិតតែច្បាស់សូមអានបន្ថែមទៀតណាអូខេអញ្ចឹងនៅពេលនេះអ្នកខ្ញុំជួនច័ន្ទធីតានិងខ្ញុំជេស៊ីយ៉ុនជួបគ្នាពេលក្រោយ